សរមេនោសន្តំអបតនិវិតរិយសេវំទេវៈເອວະຣຸປາຍະມະເສຍະຍະວະຕະເຍຍັງອະນຸສາວິຍະມະເທໂຍປະນະປິໂຄຍະວະຕະເຍຍັງອະນຸສາວິຍະຍະເສຣະຍະນຸສັດຕະນະປະຕະນິວິຕະລະຍະເອວະເມມະເອວະຣຸປາຍະມະເສຍະຍະວະຕະເຍຍັງອະນຸສາວິຕະນະເທໂຍປະນະປິໂຄຍະວະຕະເຍຍັງនៅថ្នាក់ទី2អីតើតែហំទិញបានចាំអានេះអត់និយាយរឿងថ្នាក់ទេអ្នកណានទិញអ្នកនងចាំដល់គេទិញព្រះអង្គនៅលេងឯព្រះអង្គគៀនប្រអួចពីរអង្គឯនងចុងមិនចាំទេយើងមានបញ្ញាប៉ុណ្ណាក៏ដោយពាក្យចាស់លោកថាមានបញ្ញាខ្វះការព្យាយាមក៏អត់ចេះដែរអង្គតែយើងមានបញ្ញាមិនទិញចាំមិនទិញចាំស្ដាប់គេលឺចាំបើយើងអត់មិនទិញផងយើងអត់ស្ដាប់គេផងចាំដែរណាមានបញ្ញាតែខ្វះការព្យាយាមក៏អត់ចាំដែរហើយប្រសិនបើយើងមិនសូវមានបញ្ញាផងអាការមិនទិញរបស់យើងវាមិនសូវចាំផងយើងមិនសូវមិនទិញថែមទៀតមិនសូវស្ដាប់គេថែមទៀតអត់ចេះបដ ாய் ចឹងខាតខាតខាតឆ្នាំខាតស្រូវខាតអង្គខាតទំនុកចិត្តរបស់ឪពុកម្ដាយ
ខាតទំនឹកទំនុកចិត្តរបស់គ្រូដែលខំឲ្យយើងមកហើយថាមកដល់កន្លែងរៀនហើយត្រឡប់ទៅវិញតែទេដូចថាទំនុកចិត្តរបស់គាត់ហ្នឹងនឹកថាកូនខ្ញុំកូនកណាឬក៏សិស្សរបស់អាត្មាហ្នឹងទៅរៀនហើយទៅវត្តទូលត្រីហើយត្រាប់តែលទ្ធផលមិនដោយការរំពឹងទុកកុំឲ្យគាត់ខកចិត្តអង្គខ្លះហ្នឹងញោមយកបច្ច័យមកហែហែថាកូនរៀនដោយកណាស្មានអញ្ចឹងតែបែបទ្រូងខ្វះហើយអញ្ចឹងទៅតអ្នកតំណងទៅកាន់ញោមហើយប៉ុន្តែអ្នកដែលតអ្នកតំណងទៅកាន់ញោមច្រើនហ្នឹងមិនសូវរៀនទេជាប្រពៃណីប្រពៃណីហ្នឹងគឺអញ្ចឹងអញ្ចឹងកុំឲ្យឪពុកម្ដាយហ្នឹងខូចចិត្តណាគាត់ប្រឹងណារាល់ថ្ងៃទំមនឹងបានលុយដូចកណាធ្លាប់រៀនធៀបអញ្ចឹងធ្វើការគេមួយថ្ងៃបាន 20,000 30,000 មិនសមលុយហ្នឹងយកមកឲ្យកូននេះផងហូបចុកខ្លួនឯងសម្លៀកអំពាក់គាត់ស្លៀកលែងចុះចំណោមគេហើយអាវ4 5ប៉ុណ្ណោះក៏មានឬមួយក៏មិនតឹងមានលុយប៉ះផងក៏មានដែរតែខ្លួនឯងពិបាកសនុកកំមិចមិចទៅឲ្យតែបានផ្ញើលុយផ្ញើលុយមកឲ្យកូនរៀនដល់កូននេះបានលុយមកអត់រៀនផងអត់ខំរៀនផងអញ្ចឹងគួរស្ដាយការលះបង់លោកឪពុកអ្នកម្ដាយយើងអត់ទាន់មានអីតបគុណគាត់មែនអត់ទាន់មានអីជូនគាត់មែនក៏ប៉ុន្តែយើងបានរៀនសូត្រឲ្យពូកែឲ្យឪពុកម្ដាយរបស់យើងនឹងសប្បាយចិត្តបានមកជំនាញហើយបានមកជំនាញឥឡូវកណាអានរឿងមួយសុំស្ងាត់ទាំងអស់គ្នាថ្ងៃមុនយើងស្ដាប់រឿងមួយដែរមែនទេស្ដាប់រឿងមួយដែរទេវហិតព្រាមណាទេវហិតព្រាមទេវហិតព្រាមហ្នឹងសួរថាឲ្យទៀនបែបម៉េចឲ្យទៀនចំពោះបុគ្គលបែបណាទៅប្រសើរពុទ្ធលោកមានពុទ្ធដីកាថាឲ្យទៀនចំពោះព្រាមបានប្រសើរតែព្រាមនោះមិនមែនព្រាមដោយជាតិតកូលដោយការសន្មតថានេះជាវណ្ណៈព្រាមនេះជាវណ្ណៈខត្តយៈនេះជាវណ្ណៈសូត្រៈជាវេជ្ជជាចន្ទៀលមែនទេមែនព្រាមដោយការសន្មតដោយជាតិដោយតកូលអញ្ចឹងទេព្រាមនោះគឺអ្នកឃើញទោសរបស់វត្តសង្សារណាបានរួចស្រឡះហើយអំពីរាគាតិកិលេសបានដល់នៅត្រើយពោលគឺព្រះនិព្វានហើយកណាបានធ្វើការសាកសួរថារឿងសម្រាប់នៅធរដ៏សំគូដល់ធរចាំបាច់តែព្រាមចាំបាច់តែខត្តយៈតែសូត្រៈតែវេជ្ជតែចន្ទៀលឬមួយក៏នរណាក៏អាចសម្រាប់ធរបានដែរកណាបានសួរទៅនឹងមែនទេមួយទៀតចំណេះវិជាតាល់តែព្រាមបានរៀនចេះតាល់តែខត្តយៈបានរៀនចេះតាល់តែសូត្រៈបានរៀនចេះតាល់តែវេជ្ជបានរៀនចេះតាល់តែចន្ទៀលបានរៀនចេះឬនរណាក៏អាចរៀនចេះបានដែរអញ្ចឹងចំណេះវិជាអ្នកណាក៏អាចរៀនចេះបានដែរមែនទេឲ្យតែយើងខិតខំប្រឹងប្រែងសិក្សារៀនសូត្រដូចគ្នាការសម្រេចនៅធម៌ឬការសិក្សារៀនសូត្រអាចទទួលបានផលដរាបណាយើងប្រឹងប្រែងសិក្សារៀនសូត្រឥឡូវយើងស្ដាប់រឿងមួយទៀតនៅក្នុងគាថាធម្មបទដដែលទំព័រ541រឿង301រឿងព្រះអង្គគុមីអង្គុលិមាលដ្ឋែណាអង្គុលិមាលដ្ឋែគឺនិយាយអំពីណាព្រះអង្គុលិមាលណាប៉ុន្តែរឿងនៅក្នុងគាថាធម្មបទនេះដែលគេយកមកហ្នឹងគឺខ្លីៗទេមិនវែងទេលើស្ដាប់បន្តិចយើងដល់ពេលចេញទៅរៀនថ្នាក់ទី2បន្តណា
រឿងព្រះអង្គគូលីកមាឡាថែព្រះបរមសាស្តាទ្រង់ប្រពន្ធនៅព្រះអង្គគុមីអង្គុលីកមាឡាថែគ្រាដែលប្របាទបសែនតិកោសលទ្រង់ថ្វាយអសតិសតាននោះទ្រង់បានឲ្យដំរីដែលស្លូតឈោបាំងស្វែតិឆ័ត្រប្រគេនព្រះភិក្ខុសង្ឃដំរីដែលស្លូតនោះនៅខ្វះតែដំរីមួយទៀតប៉ុណ្ណោះដំរីដែលនៅសល់សុទ្ធតែជាដំរីចុះព្រេងកាចសាហាវទាំងអស់ព្រះរាជាទ្រង់ប្រឹក្សាជាមួយនឹងព្រះនាងមល្លិកាដែលជាអគ្គមហេសីរបស់ព្រះអង្គព្រះនាងមល្លិកាទេវីក្រាបទូលថាស្វាមីបើដំរីដែលស្លូតនោះមិនមានហើយត្រូវតែយកដំរីដែលកាចមកប្រើជំនួសតែព្រះអង្គត្រូវយកដំរីនោះឲ្យទៅឈរកាន់ស្វែតិឆ័ត្របាំងព្រះអង្គគូលីអង្គុលីមាឡាថែទើបប្រសើរព្រះរាជាទ្រង់បានធ្វើតាមព្រះនាងមល្លិកាទេវីទាំងអស់ដំរីដែលកាចសាហាវនោះគ្រាន់តែបានឃើញព្រះអង្គុលីមាឡាថែក៏ត្រឡប់ជាដំរីស្លូតបូតត្រឹមត្រូវមិនកាចសាហាវដូចជាពេលមុនពួកភិក្ខុទាំងឡាយឃើញដូច្នោះហើយក៏សួរប្រធេរៈថាណៃលោកឃើញដំរីដែលកាចឈោកបាំងស្វែតិឆ័ត្រឲ្យតើលោកភ័យខ្លាចដែរឬទេលោកប្រធេរៈឆ្លើយថាខ្ញុំប្រកករណាមិនភ័យខ្លាចទេដូច្នោះហើយទើបចោទលោកថាលោកពោលអួតគុណវិសេសអរហត្តផលហើយយករឿងនោះទៅក្រាបបង្គំទូលព្រះបរមសាស្តាទ្រង់ជ្រាបព្រះបរមសាស្តាទ្រង់ត្រាស់នៅប្រគាថានេះថាឧសភាំងបវេរាំងវីរាំងមហេសិងវិចិតាវិណាំងអនេជាំងអ្នកហាតកាំងពុទ្ធាំងតមហង្គព្រុមិព្រមណាំងព្រាមណាំងតថាគតហៅបុគ្គលដែលអង្គអាចប្រសើរជាអ្នកមានប្រាជ្ញាស្វែងរកគុណធម៌ដ៏គង់ពោះឈ្នះវិសេសហើយមិនកំរើកញាប់ញ័រលៀងកិលេសជ្រះស្រឡះអស់ហើយជាអ្នកភ្ញាក់រលឹកនោះថាជាព្រាមណានឹងតកតងជាមួយនឹងរឿងព្រះអង្គុលិមាឡាថែកណាជាម្ចាស់ជ្រាបទៅចេះដោយអំណាចនៃបុណ្យដោយអំណាចនៃភាពអស្ចារ្យរបស់ព្រះអង្គុលិមាឡាថែដំរីចុះព្រេងដំរីដែលកាចកាលដែលស្គាល់ឫទ្ធិរបស់ព្រះអង្គុលិមាលហើយសូម្បីតែរំពើបញាប់ញ័រឬមួយក៏ខើធ្វើជាខំកាចធ្វើជាខ្លាំងខ្លាក៏អត់ហ៊ានអង្គុលីមាលលោកមានអានុភាពដាវរបស់លោកកាលពីលោកនៅហាត់គុណនៅជាមួយអាចារ្យតិសាប្រម៉ោកដាវរបស់លោកកាប់ដើមឈើជីសេះកាប់ដើមឈើកាប់ដាច់ដើមឈើ100ដើមលោកជីសេះផុតទៅប្រមាណជា100ទៅ200ម៉ែត្របានដើមឈើនឹងចាប់ដើមដួលកម្លាំងដៃរបស់លោកខ្លាំងអង្គុលីមាលសម្លាប់មនុស្សមិនប្រព្រឹត្តភ្នែក999នាក់អត់មានញញើតក្នុងការសម្លាប់មនុស្សណាតែបំណងគឺយកតែម្រាមដៃឯងអង្គុលីមាលមាលលក្ខហ្នឹងយកមកដោតក្រងធ្វើជាកម្រងផ្កាយកមកពាក់ដើម្បីឲ្យអាចារ្យតិសាប្រម៉ោកហ្នឹងប្រសិទ្ធីឲ្យខ្លួនមានជីវិតអមតៈនឹងដោយគ្រូហ្នឹងក៏ជឿការញុះញង់របស់កូនសិស្សជាធម្មតារៀនប៉កែរៀនអីហ្នឹងនៅតែមានអ្នកបៀតបៀនណាអ្នកល្ងងបៀតបៀនអ្នកចេះច្នៃគ្នាវាមិនអស់ទេរឿងច្នៃគ្នាឈ្នានេះគ្នាហ្នឹងណាក៏ប៉ុន្តែដល់ពេលជួបនឹងព្រះសម្មាសម្ពុទ្ធទៅណារឿងទាំងអស់នេះត្រូវបាន
ស្រាយណាអញ្ចឹងយើងអាចនិយាយអញ្ចេះមួយម៉ាត់ថាមនុស្សកោងកាចមនុស្សច្រលើមច្រលើសបើកភ្លើងណាកភ្លើងគេបេះសោហើយអាមេរួចហើយកាន់ស្នាប់ជាប់ហើយចាអល់ចំចើមខ្លាំងទៀតទេណាអ្នកខ្លាំងខ្លាំងទៀតទេដូចថាធ្លាប់តែជេរគេធ្លាប់តែអស់ចាអីធ្វើឯងដូចថាមានតែឯងមកមកទឹកមកដីនេះហើយក៏ភ្លើងបេះសោហើយអាមេហើយបញ្ចូលក្របវិជ្ជាតែអាមេចូលក្របហើយកាន់ស្នាប់ហើយកាន់កៃហើយចាអល់ចំចើមខ្លាំងទៀតទេយើងគិតតិចមើលសម័យតិចមើលខ្លាំងដែរណារួចបត់ដំរីដឹងចរិតអង្គលីមៀលហើយដឹងមានដឹងថាជាព្រះអរហន្តឯណាណាបត់ណែដឹងដំរីដឹងអានុភាពរបស់អង្គលីមៀលដំរីចាប់បោកដំរីចាប់បោកឲ្យលើធ្វើខ្លាំងទៀតកើតដែរមកឆោចិត្តអង្គលីមៀលខ្លាំងដែរខ្លាំងកើតទេខ្លាំងមិនបើដឹងថាតែខ្លាំងតែលោតខ្លាំងព្រោះថ្នាក់ខ្លាំងហើយចឹងមិនលោតកើតដោយគណៈឧបមារឿងកភ្លើងមិនចឹងបេះសោហើយកាន់ស្នាប់ជាប់ហើយអាហ្នឹងតែបរិះតែមិនទឹកផាំងជាប់ហ្នឹងចឹងដឹងចាំលោឡាមិនចាំលោឡាថ្ងៃក្រោយមែនទេនោះហើយនោះតខែក្រោយតដើរឆ្ងាយពីគេមានរឿងមួយកណានិយាយរឿងនៃភពមួយគ្រូនោះគាត់មកទេមកនៅអើតមើលណាគាត់មកមួនថ្នាក់ទី2ចឹងចុះណាថ្នាក់ទី3នៅនិយាយគ្នារឿងបកសក្ការៈយើងចង់ចេះបកសក្ការៈទេណាចឹងយើងរៀនម៉ោងទី2សម្រាប់យើងថ្នាក់ទី3ថ្នាក់នោះចាំកណាបច្ចៈណាណាគ្រូមកមុនថ្នាក់ទី2មុនចុះណាអេទុកនងចាស់អត់អីទេព្រោះអីនោះអត់អីទេណាអឺសុំអធិស្ឋានយើងបន្តទៀតណានិយាយរឿងមេភូមិមួយមេភូមិនៅឆ្ងាយកណាត់ចេញឈ្មោះគាត់ទេនៅមេភូមិនៅស្រុកឆ្ងាយនៅខេត្តខុសពីខេត្តយើងទៀតអឺគាត់ជាអ្នកផឹកស៊ីដែរមិនមិនចេះផឹកទេគាត់ចេះផឹកដែរគាត់លេងរាំជាមួយនឹងក្មេងក្នុងរដូវចូលឆ្នាំអញ្ចឹងដល់ពេលរាំនាំគ្នារាំយប់អញ្ចឹងរាំទៅក្មេងវាបត្រុសបត្រះវាឆ្លោះគ្នាណាអោវាឆ្លោះគ្នាបើកាច់ភ្លើងបលួតកាច់ភ្លើងបលួតមួយរត់ចែកជើងគ្នាដល់រត់ចែកជើងគ្នាទៅមានមនុស្សម្នាក់នោះរត់ជាន់ជើងមេភូមិរត់ជាន់ជើងមេភូមិហើយក៏គេជិះម៉ូតូអីចឹងទៅក្រៅអីអស់ទៅមេភូមិនេះសំឡុតម្ចាស់បាសឲ្យបិឆេះម៉ាស៊ីនឡើងវិញឲ្យបើកបាសឡើងវិញហើយមិនទាន់ចាក់បាសផងគាត់ទាញអាក្បាលមីក្រូហ្នឹងយកមកនិយាយគាត់ថាអាណាគេមកជាន់ជើងអញមិញហើយគាត់មេភូមិអណាគេមកជន់ជើងអញមិញមើលឯងហើយគ្រាន់បើឯងចេញមុខក្មេងអាអ្នកជន់ជើងគាត់ជិះម៉ូតូដល់ក្រៅហើយជិះដល់ក្រៅដល់ពេលលឺតាមមេក្រូលឺតាមបាសទៅថាអណាគេជន់ជើងអញហើយគ្រាន់បើចេញមុខមកអានោះមកវិញម៉ូតូ210ម៉ូតូមកដល់ក្មេងវាសួរថាអណាគេនិយាយមេក្រូមិញពេលក្មេងវាសួរអញ្ចឹងអណាគេនិយាយមេក្រូមិញថាបើឯងជន់ជើងអញឯងបង្ហាញមុខមកមិញអណាគេណែនិយាយមិញអោះក្មួយមេភូមិ
ហូអាសាមរ៉ៃគ្រប់ដៃហើយ2 10ម៉ូតូ24កបិត24កបិតហូតចេញពីសោមួយហើយកាន់ជាប់ដៃចឹងអោក្មួយអូយើងរំសបាយទាំងអស់គ្នាក្មួយអើយក្មួយអើយអ្នកស្រុកយើងសបាយមែនណាក្មួយតាអើយយើងនាំទៅរំអើយសបាយខ្លាំងកើតទេខ្លាំងមិនកើតលើពេលហ្នឹងបើមេភូមិថាអញអ្នកនិយាយមិនត្រូវខ្វាប់បាត់ហើយមែនទេដូចអង់គ្លីមៀលចឹងអង់គ្លីមៀលហ្នឹងឈើចិត្តតម្រៃតម្រៃហ្នឹងតែខ្លាំងដឹងមួយស្រាច់ហើយគ្រាន់តែគាត់មិនទាន់មានរិទ្ធផងអង់គ្លីមៀលមិនទាន់មានរិទ្ធផងកម្លាំងរបស់គាត់ចាប់តម្រៃបោកបានដោយយាយវិសាខាចឹងយាយវិសាខាកម្លាំងគាត់ស្មើតម្រៃ5ហើយតម្រៃមកខ្លាំងមិនកើតគាត់នៅវឹកមកគាត់ចង្អុលដៃគាត់ទេចុចក្បាលតម្រៃហ្នឹងក៏ប៉ែតទៅដីដូចកម្លាំងសឹកកម្លាំងយកហើយបើដឹងយកឲ្យតម្រៃដឹងយកឲ្យមិនដឹងឯណាបើដឹងថាថាខ្លួនតែលោតខ្លាំងត្រូវខ្លាំងលោតតិចត្រូវតិចអីលោតអីទៀតហ្នឹងបាននាងម៉ាឡេកាគាត់ឆ្លាតគមហេសីប្របាទប្រសែនតិកោសលបយលប្តីប្រាប់ថាបងអើយបើសិនបើខ្វះតម្រៃមួយអាហ្នឹងនិយាយភាសាសាមញ្ញឯងបើស្ដាច់ម៉ាឡេកាណាគមហេសីនៃបាទប្រសែនតិកោសលធ្វើអសតិសៈទៀនមើលមានអណាយល់យល់អសតិសៈទៀនហ្នឹងដែរមានអណាយល់ពាក្យអសតិសៈទៀនហ្នឹងដែរណាមានណាណាទៀនពាក្យអសតិសៈទៀនហ្នឹងពយល់ពាក្យហ្នឹងជាទៀនដ៏ពិសេសផ្លែកពពុទ្ធមួយព្រះអង្គមានទៀនហ្នឹងតែម្ដងឯងអសតិសៈទៀនហ្នឹងអសតិសៈទៀនហ្នឹងគឺចំនួនពពុទ្ធមួយមកពពុទ្ធមកព្រះអង្គឧទាហរណ៍ក្នុងផាត់តកាប់ហ្នឹងមានពពុទ្ធ5ព្រះអង្គពីព្រោះកាប់ខ្លះមានពពុទ្ធត្រាស់ដឹងមកព្រះអង្គកាប់ខ្លះមាន2ព្រះអង្គកាប់ខ្លះមាន3ព្រះអង្គកាប់ខ្លះមាន4ព្រះអង្គមានតែកាប់ឈ្មោះថាផាត់តកាប់ឯងដែលជាកាប់ពិសេសមានពពុទ្ធត្រាស់ដឹងដល់ទៅ5ព្រះអង្គខ្លះឈ្មោះសារកាប់ឈ្មោះអីចឹងប៉ុន្តែកាប់កណាភ្លេចចឹងថ្ងៃមុនកណាធ្លាប់និយាយប្រកេនដែរប៉ុន្តែឆ្នាំទៅប៉ុន្តែភ្លេចឈ្មោះកាប់ឯងកាប់ខ្លះមានពពុទ្ធត្រាស់ដឹងមកព្រះអង្គហៅកាប់អីមាន2ព្រះអង្គត្រាស់ដឹងហៅតកាប់អី3ព្រះអង្គយើងហៅតអី4ព្រះអង្គហៅអីដល់ពេល5ព្រះអង្គហ្នឹងហៅតផាត់តកាប់អញ្ចឹងពពុទ្ធត្រាស់ដឹងមួយព្រះអង្គអញ្ចឹងគឺមានទៀននឹងម្ដងអសតិសៈទៀននឹងទៀននឹងពិសេសធ្វើនឹងជាការធ្វើលបងគ្នារវាងស្ដាច់ហើយនឹងរាជហៅតែព្រះរាជាហើយនឹងរាជបជានាំគ្នាធ្វើហ្មងធ្វើប្រឡងគ្នាហ្មងនិមន្តព្រះភិក្ខុសង្ឃស្ទើរតែ5មកព្រះនគរឲ្យតែព្រះអង្គអាចនិមន្តមកបានឧទាហរណ៍ថាមានប្រសង1លានអង្គនិមន្តមកទាំងអស់មួយមក1លានអង្គធ្វើទៀននឹងយូរយូរនឹងឆាប់អាស្រ័យនឹងធនធានបើថ្ងៃនឹងព្រះរាជាធ្វើស្អែកប្រជាជនធ្វើស្អែកប្រជាជនធ្វើហើយខាន់ស្អែកព្រះរាជាធ្វើធ្វើមួយថ្ងៃម្នាក់ឈ្នះគ្នាម្នាក់ម្ដងធ្វើអញ្ចឹងអាសតិសៈទៀនរបៀបដូចជាសាលាកផាត់ដែរប៉ុន្តែអស់ចាជាងសាលាកផាត់អស់ចាជាងសាលាកផាត់ថ្ងៃនឹងព្រះរាជាលោកធ្វើអស់ចាទៀនរបស់លោកបណិតដល់ថ្ងៃស្អែកប្រជាជនធ្វើជាងកាលដោយសាររៀបចំពិធីដោយសារអីយ៉ាងទៅតុបតែងអីយ៉ាងទៅស្អាតជាងព្រះរាជាប្រជាជនឈ្នះស្អែកឡើងព្រះរាជាធ្វើមកវិញម្ដងព្រះរាជាធ្វើនឹងមានមហោបអីពិសេសអញ្ចឹងទៅឈ្នះប្រជាជនដល់ខាន់ស្អែកព្រះរាជាអត់ធ្វើទេប្រជាជនធ្វើវិញម្ដងប្រជាជនធ្វើអញ្ចឹងទៅដោយ
ការរៀបចំទទួលព្រះភិក្ខុសង្ឃរៀបចំអាសនៈស្អាតអីជាមួយជាពីរមានអាហារហ្នឹងធម្មតាប៉ុន្តែការរៀបចំតុបតែងបដិសន្ឋារៈចំពោះព្រះសង្ឃហ្នឹងស្អាតល្អអីចឹងទៅឈ្នះព្រះរាជាមួយថ្ងៃឡើងទៀតព្រះរាជាធ្វើវិញម្ដងធ្វើទៅវិញទៅមកទៅវិញទៅមករហូតដល់ទៅអ្នកណាមួយឈ្នះបានចប់ដោយច្រើនគឺព្រះរាជាឈ្នះប្រជាជនមានធនធានណាច្រើនធ្វើនេះអស់ចោលស្រែចការចោលអីផងអីផងនេះអស់ឲ្យធ្វើអញ្ចឹងព្រះរាជាលោកឈ្នះហើយចុងក្រោយព្រះរាជានឹងឈ្នះចប់ចប់ធ្វើព្រះរាជាឈ្នះឧទោធ្វើទៀតអស់មួយខែឬអស់2ខែឬអស់3ខែអាស្រ័យនឹងសងគ្នាទៅវិញទៅមកសងគ្នាតទៅចប់មិនធ្វើថ្ងៃហ្នឹងសប្តាហ៍ក្រោយបានធ្វើទៀតអត់ទេមុនព្រះភិក្ខុសងមកនៅនឹងឲ្យឆាន់នឹងសឹងស្រងទឹកស្រងអីគ្រប់បែបយ៉ាងនៅនឹងថាធ្វើ3ខែហ្នឹងគ្រប់3ខែហ្នឹងធ្វើជាមួយគ្នាមួយថ្ងៃម្នាក់ស្ដាច់ធ្វើរៀសអត់ធ្វើរៀសធ្វើស្ដាច់អត់ធ្វើធ្វើដូរគ្នាម្ដងម្នាក់ប្រគេនព្រះភិក្ខុសងហ្នឹងទៀនបែបនេះហៅថាអសតិសតិទៀននឹងពិសេសហើយមកប្រពុតនឹងប្រពុតត្រាស់ដឹងមួយព្រះអង្គនឹងធ្វើតែម្ដងអត់ធ្វើប្រឡងគ្នាច្រើនដងមកទៅព្រះរាជាឧទោសថាព្រះរាជាមួយចឹងទៅបងសោយប្រទីបង្គត់ទៅសោយទីបង្គត់ទៅឬស្លាប់ទៅព្រះរាជាក្រោយឧបត្តិឡើងរាជាពិស័យឡើងនឹងក៏អត់មានធ្វើទៀតដែរឲ្យតែនៅប្រពុតមកព្រះអង្គនឹងដដែលគឺលោកបញ្ជាក់ថាអសតិសតិនឹងក្នុងប្រពុតមួយព្រះអង្គធ្វើតែម្ដងប៉ិនធ្វើប្រឡងគ្នាចឹងនឹងអសតិសតិទៀតណាអសតិសតិទៀតមានទៀនមួយទៀតឈ្មោះថាអច័យយទៀនដែលលើពាក្យអច័យយទៀនអច័យយទៀនហ្នឹងជាទៀនពិសេសទៀតទៀនអស្ចារ្យប៉ិនមិនមានន័យថាធ្វើតែម្ដងទេអច័យយទៀនគេធ្វើបែបនេះឧទាហរណ៍ទាហានរៀបឡើងទៅសមរភូមិទាហានឡើងទៅវាយរៀបឡើងទៅសមរភូមិហ្នឹងតាហ៊ាននឹងមកសុំធ្វើបន់ស្ដាច់ក៏ដោយដាក់ថ្ងៃធ្វើបន់រួចក៏ប្រពុតនឹងអនុញ្ញាតឲ្យព្រះរាជាដូរថ្ងៃដែរប៉ុន្តែយើងវាមិនងាយហ៊ាននរណាមួយដូរថ្ងៃស្ដាច់ទេឬដូរថ្ងៃអ្នកមានទេប៉ុន្តែច្បាប់ប្រាប់ថាអញ្ចឹងបើកណាមានអ្នកត្រូវអ្នកធ្វើអាចារ្យទានហើយអ្នកដែលកម្រោងធ្វើបន់ទាំងប្រមាណត្រូវដូរទាំងអស់ឲ្យអ្នកធ្វើអាចារ្យទាននឹងធ្វើមុនអាចារ្យទៀននឹងធ្វើបានតែចំពោះឧទាហរណ៍មនុស្សចាស់គាត់ឈឺធ្ងន់មែនតើហើយតាហ៊ានរៀបនឹងចេញទៅច្បាំងស្ត្រីមានផ្ទៃពោះគ្រប់ខែហើយមិនបានអញ្ចឹងមិនបានយទៀននេះពិសេសម៉េចកណានិយាយប្រាប់អាចារ្យទៀននេះតាហ៊ានឡើងទៅច្បាំងមិនប្រកាសថាអាចត្រឡប់មកវិញបានទេជាងគាត់ទៅស្លាប់នៅសមរភូមិនឹងទៀនតាន់ហំទៀននឹងជាងគាត់ទៅស្លាប់នៅសមរភូមិនឹងអញ្ចឹងបានប្រពុតលោកអនុញ្ញាតឲ្យអ្នកធ្វើអាចារ្យទៀននឹងធ្វើមុនទៀតអ្នកដែលកម្រោងធ្វើឧទាហរណ៍ថាមានគេសុំធ្វើបច្ច័យ4ធ្វើតៈគេណានុបទានធ្វើអីនឹងនៅថ្ងៃទី20ខែមិថុនាឆ្នាំ2018ឧទាហរណ៍ណាដល់តាហានត្រូវឡើងទៅច្បាំងនឹងនមុនចាំថ្ងៃ21ប៉ុណ្ណឹងថ្ងៃ20ហ្នឹងត្រូវងាមកធ្វើអាចារ្យទៀនណាទំនមកសុំឯគេគេដាក់មួយឆ្នាំមុនហើយកម្មវិធីបុណ្យបុណ្យរបស់គេណាបុណ្យបច្ច័យ4បុណ្យចម្រើនបជួនបុណ្យអីហ្នឹងគេដាក់ថ្ងៃមុនណាប៉ុន្តែពេលមានតាហាននឹងមកសុំធ្វើអាចារ្យទៀនឬមួយមានស្ត្រីគ្រប់មានគွာមានផ្ទៃពោះនឹងគ្រប់ខែហើយមានន័យថាគွာនឹងចាស់ហើយ
ដល់ដល់ដល់កំណត់ហើយគាត់ចង់ធ្វើសង្ឃទានគាត់ចង់ធ្វើទានហៅថាអច្ឆយទានហ្នឹងគេឲ្យទានគេឲ្យឈ្មោះថាទានតនហំទានលះហទានប្រញាប់ទានមិនអាចអខានបានទេទានហ្នឹងត្រូវតែឲ្យគាត់ធ្វើនោះទានផ្សេងទៀតផ្អាកទាំងអស់ត្រូវផ្អាកទាំងអស់អ្នកណាធ្វើទានអីក៏ដោយត្រូវតែយល់អំពីតម្លៃនៃអច្ឆយទានហ្នឹងឬមួយក៏មនុស្សចាស់សំទោសនិយាយឲ្យហើយចប់ឲ្យហើយស្ត្រីមានផ្ទៃពោះហ្នឹងมันប្រកាសថាគាត់កើតគាត់ឆ្លងតលេហ្នឹងគាត់នៅរស់มันប្រកាសអាចម្ដាយស្លាប់រស់កូនអាចកូនស្លាប់រស់ម្ដាយអាចស្លាប់ទាំងម្ដាយស្លាប់ទាំងកូនដូច្នោះហើយបានជាគាត់សុំធ្វើទៀនត្រូវតែឲ្យគាត់ធ្វើទៀនជាចាំបាច់ដើម្បីមានបុណ្យជាទីបឹងនឹងហៅថាអច្ឆយទានចៃយទានមនុស្សចាស់គាត់ឈឺគាត់អីយ៉ាងទៅមនុស្សចាស់អត់ប្រកាសថានៅបានដល់ថ្ងៃស្អែកទេបើគាត់សុំធ្វើអច្ឆយទាននឹងហើយត្រូវតែឲ្យគាត់ធ្វើឲ្យគាត់ធ្វើត្រូវតែឲ្យគាត់ធ្វើជាចាំបាច់មិនឲ្យគាត់ធ្វើមិនបានទេហើយអ្នកដែលធ្វើទៀនប៉ណាំងជាមួយគាត់ទាំងអស់ត្រូវឈប់ទាំងអស់អត់មាននរណាមួយត្រូវធ្វើទៀនប៉ណាំងជាមួយគាត់ទេនឹងហៅថាអច្ឆយទានពីព្រោះយាយនឹងតានឹងមិនប្រកាសទៅរស់បានដល់ថ្ងៃស្អែកទេណាមិនប្រកាសទៅរស់បានដល់ថ្ងៃស្អែកទេអញ្ចឹងបានអនុញ្ញាតឲ្យគាត់ធ្វើហៅថាអច្ឆយទានចៃយទានដូចជាអញ្ចេះឧទាហរណ៍លោកឥឡូវទៅមកលោកស្វែងយល់លោកក៏យល់ដែរលោកក៏ដឹងដែរប៉ុន្តែជាទូទៅគេច្រើននិយាយប្រាប់លោកអនុវិទ្យាល័យលោកវិទ្យាល័យលោកមហាវិទ្យាល័យដោយសារកម្រិតនៃការយល់ដឹងហ្នឹងវាខ្ពស់ហើយនិយាយពីឡានក្បួនឡានដឹកនាំគណៈប្រតិភូមានរាជរដ្ឋាភិបាលជាដើមឬក៏ឡានដង្ហែអីដង្ហែអីហ្នឹងទៅហៅឡានក្បួនឡានមួយទៀតហៅថាឡានប៉ែតឡានមួយទៀតហៅថាឡានតឹកឡានពលួតអគីភ័យបានណានិយាយឡាន3ទាំងចោះឡានប៉ែតកាលណាមកហើយឡានក្បួនគេអត់ដូចថាឡានក្បួនក៏ពិសេសដែរក៏ប៉ុន្តែជីវិតនេះវាពិសេសជាងអញ្ចឹងឡានក្បួនហ្នឹងត្រូវតែអនុញ្ញាតឲ្យឡានប៉ែតហ្នឹងទៅឡានប៉ែតហ្នឹងត្រូវអនុញ្ញាតឲ្យទៅឡានប៉ែតហ្នឹងក៏ដោយឡានក្បួនមានក្បួនដឹកនាំគណៈប្រតិភូហ្នឹងក៏ដោយថាអស់ចាយក៏ប៉ុន្តែបើកណាឃើញឡានពលួតអគីភ័យមកហើយឡានក្បួនឡានប៉ែតឡានអីឈប់ទាំងអស់ឲ្យឡានពលួតអគីភ័យទៅសិនទោះអ្នកឯងស្មាតោសទោះព្រះអង្គជាពរាជាក៏ដោយព្រះអង្គជានាយករដ្ឋមន្ត្រីជាអនុរដ្ឋមន្ត្រីរដ្ឋលេខាធិការអ្នកឯងមានឋានៈប៉ុណ្ណាក៏ដោយតែជួបឡានពលួតអគីភ័យត្រូវឈប់សិនហ្នឹងច្បាប់របស់វាមិនបានអញ្ចឹងឡានប៉ែតនោះជួយមនុស្សម្នាក់គណៈប្រតិភូនោះយឺតបន្តិចគ្មានបញ្ហាដែរអាស្រ័យនឹងវិធីការរៀបចំឯងអត់អីទេអត់មានបញ្ហាកើតឡើងឯងលោកទៅដោយសវត្ថភាពចង់បញ្ជារថយន្តនឹងឲ្យលឿនប្រពន្ធណាក៏បានដែរអត់បញ្ហាទេតែឡានពលត់អគីភ័យអាចធ្វើឲ្យវិនាសសកម្មដ៏ធំធេងអាចមានមនុស្សស្លាប់ខូចខាតនៅសម្បត្តិទ្រព្យរបស់ប្រជាជនដូចជាខាតបង់នៅទ្រព្យសម្បត្តិរបស់ជាតិអញ្ចឹងឡានពលត់អគីភ័យត្រូវតែមានអន្តិភាពនិយាយនេះចង់ប្រៀបឧបមាមកបន់ផ្សេងផ្សេងហើយនឹងអច្ឆយទានអញ្ចឹងអច្ឆយទានហ្នឹងគេធ្វើយ៉ាងណាក៏ដោយគេដាក់កំណត់ថ្ងៃមុនយ៉ាងណាក៏ដោយបើកណាលឺថាមានអច្ឆយទានហើយអ្នកម្ចាស់បន់ត្រូវយល់ហ្មងម្ចាស់បន់ត្រូវយល់ទៅមានអច្ឆយទានកើតឡើងបន់របស់ខ្លួនបាទលើកមួយថ្ងៃទៅចុះមកមួយថ្ងៃមកឡើងទៅ4-5ថ្ងៃទៀតទៅ
អានឹងត្រូវអញ្ចឹងបើនិយាយមែនតើឥឡូវនឹងមានអញ្ចឹងណាបើអ្នកធំគេចង់ធ្វើបុណ្យហើយមានអាចារ្យទានកើតឡើងមានមនុស្សមានផ្ទៃពោះមកសុំធ្វើបុណ្យអាចខាត់គេបានណានឹងយើងខ្វះការយល់ដឹងខ្វះការយល់ដឹងអញ្ចឹងតែបើសិននេះនៅមានការយល់ដឹងមិនអញ្ចឹងទេយល់អំពីតម្លៃរបស់បុណ្យយល់តម្លៃរបស់អាចារ្យទានហ្នឹងយើងមិនហាមខាត់អញ្ចឹងទេណាអញ្ចឹងអរគុណយើងរៀនពីបកសក្ការៈបន្តិចណាបានទេ